ពតកានរឿងទី2ក៏ជាប្រយោជន៍មួយសម្រាប់បងប្អូនប្រជាពលរដ្ឋដែរបាទអរគុណរឿងដែលតាក់ទងមួយទៀតគឺតាក់ទងទៅនឹងបាទករណីចៅប្លន់អាកោយកម៉ូតូបានសម្រេចតែសំណាងល្អមិនស្លាប់បាត់បង់ជីវិតបាទគាត់នៅជីវិតវិញបាទចាត់ទុកថាបនមានដោយសារចៅវាប្លន់អាកោតែគាត់មិនបាត់បង់ដល់ជីវិតបាទនៅខាងខេត្តស្ទឹងត្រែងកាលពីវេលាម៉ោងប្រមាណ 11:30 នាទីបាទគឺយប់ថ្ងៃទី26ខែកញ្ញាឆ្នាំ2012បាទ17បាទគឺមានករណីចោរប្លន់ម៉ូតូមានគ្នា2នាក់បានធ្វើសកម្មភាពអាកោប្លន់យកម៉ូតូ2នាក់រត់ម៉ូតូឌុបបានសម្រេចបាទហើយសង្ស័យជាក្មេងឆ្នាំយានទៀតបាទគឺបានជួបបាទបរិសម្នាក់បានឲ្យឌុបបាទដូចគាត់យកទៅកន្លែងស្ងាត់ធ្វើសកម្មភាពប្លន់យកម៉ូតូតែម្ដងសំណាងអត្រូវបរិសរងគ្រោះចាប់បានកំបិតជាប់បានធាក់មួយជើងចំមុខធ្វើឲ្យដាច់ស្បែកហូរឈាមបាទហេតុការណ៍ចោរប្លន់នេះបានកើតឡើងនៅចំណុចផ្លូវលំក្នុងភូមិរាជានគរសង្កាត់ក្រុងខេត្តស្ទឹងត្រែងតាមប្រភពពីសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះខាងលើមានឈ្មោះអុកអៀងភេទប្រុសអាយុ57ឆ្នាំមានទីលំនៅក្នុងភូមិព្រែកបាទសង្កាត់ក្រុងខេត្តស្ទឹងត្រែងម៉ូតូត្រូវចោរប្លន់នោះម៉ាក Honda Tring សេរីឆ្នាំ2013ពាក់ស្លាកលេខស្ទឹងត្រែង 2C បាទ3301បុរសរងគ្រោះបាននិយាយប្រាប់ទាំងហោឈាមមិនដើរថាហេបាទមានន័យថាគាត់ប្រាប់អាសាព័មមានគណៈពើដល់ពងហោឈាមនៅកហ្នឹងបាទនៅមុនកើតហេតុគាត់បានជិះម៉ូតូមកទិសខាងលិចមកដល់ជិតផ្ទះសំណាក់អប្សរាជនសង្ស័យ2នាក់បានហៅគាត់ឲ្យឌប់ទៅដល់ចំការម៉ៃស័កចំណុចខាងលើបាទគេឲ្យគាត់ចូលទៅផ្លូវលំដែលជាកន្លែងស្ងាត់ឲ្យបានហូតកំបិតចុងស្រួចធ្វើសកម្មភាពអាកោគាត់តែម្ដងគណៈពឿដាគម្រាមឲ្យគាត់ឈប់តែសំណាងល្អកំបិតមិនសូវមុតអមកពីកំបិតមិនសូវមុតបាទដាច់បាទដាច់តែស្បែកហើយវាម្នាក់ទៀតបាទមានថាជនសង្ស័យម្នាក់ទៀតបានសង្កត់ក្បាលគាត់ទៅលើដីតែត្រូវបានគាត់ចាប់កំបិតជាប់ធាក់មួយជើងចំកណ្ដាលមុខហើយបាទជនសង្ស័យទាំងពីរនាក់ក៏បានទាញម៉ូតូជីកកិច្ចខ្លួនបាត់ក្រោយការហេតុភ្លាមៗនោះបុរសរងគ្រោះបានយកកសែងរុំកដើម្បីទប់ឈាមបាទគាត់ល្អណាស់បាទគាត់ដឹងខ្លួនដែរបាទរួចគាត់ទៅទូរស័ព្ទខលទៅក្រុមគូសាមួយសន្ទុះក្រោយមកក្រុមគូសាគាត់ក៏បានមកដល់គូបញ្ញត្តិដឹកជញ្ជូនទៅសង្គ្រោះបន្ទាន់នៅទីពេទ្យបង្អែកខេត្តនិងបារីការជូនសម្បត្តិកិតជូនសម្បត្តិកិតបាទសន្ទុះជាប់មាត់តិចហើយបច្ចុប្បន្នបាទការចោលប្លន់ខាងលើនេះត្រូវបានជួយរកគ្រោះស្គាល់មុខជនសង្ស័យហើយតែមិនស្គាល់អត្តសញ្ញាណបាទមិនបានស្គាល់អត្តសញ្ញាណពិតកតបាទអញ្ចឹងគាត់ពិបាកក្នុងការស្វែងរកដែរចំពោះសមត្ថកិច្ចហើយឥឡូវហ្នឹងសមត្ថកិច្ចគាត់ក៏បានពិនិត្យកាមេរ៉ាសុវត្ថិភាពដែលគេដាក់នៅមុខចំណុចផ្ទះសំណាក់ហ្នឹងរតនាផ្ទះសំណាក់អប្សរាបាទហើយយ៉ាងណាគាត់ខាងសមត្ថកិច្ចក៏គាត់បានព្យាយាមតាមដានចាប់មកជនសង្ស័យដែរបាទអញ្ចឹងរឿងនេះបើកលែងមើលមកផ្លែតមិនមែនជាអបិយជំនឿទេគឺជារឿងត្រូវតែជឿបាទស្រុតអញ្ចឹងបិយជំនឿមិនដូចរតនាអាកោឆៅឆៅបាទអញ្ចឹងមិញយើងមានអបិយជំនឿនិងអបិយមិនជឿប៉ុន្តែរឿងនេះបើកលែងមើលមកផ្លែតមិនមែនអបិយជំនឿទេគឺរឿងត្រូវតែជឿហើយរឿងបងប្អូនប្រជាពលរដ្ឋត្រូវតែមានការប្រុងប្រយ័ត្នដល់ខ្លួនឯងបាទជាពិសេសទៅលើសង្គមបច្ចុប្បន្នយើងមិននិយាយទាំងអស់ទេមួយចំនួនមួយចំនួនតូចតែម្ដងចឹងយើងត្រូវតែមានការប្រុងប្រយ័ត្នយ៉ាងម៉េចសម្រាប់យើងជាអ្នករត់ម៉ូតូឌុបទៅឌុបបាទណាលោកគ្រូថ្នាក់ណាគ្រូថ្នាក់បំផុតតែម្ដងយើងអាចសង្កេតថាតើមនុស្សពេលខ្លះខ្ញុំមិនមែនថាចេះច្រើនជាងបងប្អូនប្រជាពលរដ្ឋទេបាទគេគ្រាន់តែលើកឡើងថាមនុស្សម្នាក់បើយើងជួបមួយផ្លែតនិយាយជាមួយយើងតែប្រមាណម៉ាត់ទេយើងអាចដឹងដល់50% ថាមនុស្សហ្នឹងជាមនុស្សប្រភេទបែបណាបាទអញ្ចឹងបងប្អូននៅភ្នំពេញគាត់ដឹងជាពិសេសបងប្អូនទៅឌុបតែម្ដងបើសិនទឹកណាមួយដែលហើមទៅឌុបគាត់ជីនៅពេលរាត្រីសក់មើលតែតើមីងស៊ឺទេហើយមុខបាក់បាក់លើរត់អញ្ចឹងតែលើរត់មិនជក់ថ្នាំទេគាត់ឈឺបាទបាទលុកបាក់អញ្ចឹងហើយមុខសត្វតមុនដឹងអត់ដឹងហើយដឹងថាមុខអាអូនឯងបាក់មុខសត្វតមុនហ្នឹងបងទីអត់ខុសទេអូនឯងជក់ថ្នាំហើយបាទណាអញ្ចឹងបើសិនជាជួបស្ថានភាពបែបចឹងចឹងអីកុំបាត់ថយបាត់ឲ្យប្រមាណក៏កុំយកទៅបាទគិតថាកាលនេះលោករតនាគួរកើតមាននៅក្នុងសង្គមខ្មែរយើងអឺញឹកញាប់ផងដែរជាច្រើនទៅលើម៉ូតូឌុបតែម្ដងគិតថាកន្លងមកគិតថា
អ្នកខ្លះទៅគាត់អាចរត់រួចខ្លួនជីវិតចឹងទៅអ្នកខ្លះគឺត្រូវបានស្លាប់បាត់បង់ជីវិតគឺដោយសារតែបាទគេថាក្រុងចៅនោះប្រាសាទនឹងគឺប្រាសាទជាជីម៉ូតូឌុបហើយឲ្យទៅកន្លែងស្ងាត់ដល់កន្លែងស្ងាត់គឺគេចាត់ការតែម្ដងគឺអាកពេលខ្លះបងប្អូនប្រជាពលរដ្ឋជាពិសេសហ្នឹងបងបងរត់ម៉ូតូឌុបកុំអពេកអយ៉ាងម៉េចឲ្យច្រើនយើងទៅបាទគាត់ថាបងទៅគៀននេះបន្តិចទៅប្រហែលបងយកប្រហែលតើខ្ញុំឲ្យបងឯង 20,000 ក៏សុវត្ថិចិត្ត 20,000 ទៅទៅធ្វើស៊ីតែម្ដងអញ្ចឹងនេះគឺជាសំណាងមួយក្នុងអពងគ្រោះថ្នាក់បើយើងនិយាយទៅចូលអបិយជំនឿទៀតលោកស្រុតបៃជំនឿនេះគាត់អាយុវែងថាអាយុគាត់អត់ទាន់អស់បាទបើនិយាយប្រមាណទៅតែផ្លូវយប់រះអត់ទាន់បើកឲ្យគាត់អញ្ចឹងគាត់រស់ឡើងវិញអញ្ចឹងហើយបើយើងនិយាយចូលអបិយជំនឿតែយ៉ាងណាក៏ដោយនេះគឺជាបទពិសោធន៍មួយសម្រាប់បងប្អូនប្រជាពលរដ្ឋហើយត្រូវតែយល់ដឹងថាកន្លែងមួយចំនួនជាពិសេសហ្នឹងកន្លែងដែលមាននៅការចរាចរណ៍នៅគ្រឿងញៀនធ្វើឲ្យបងប្អូនប្រជាពលរដ្ឋលោកមានទុកលំបាកអញ្ចឹងអញ្ចឹងនេះការព្រួយបារម្ភខ្លាំងបាទណាអញ្ចឹងអញ្ចឹងហ៎ត្រូវហៅថាអសន្តិសុខបាទអសន្តិសុខសម្រាប់គាត់អញ្ចឹងគាត់គ្មានចង់បានអីទេចង់បានតែបាទឃុំឃុំមានសុវត្ថិភាពតែប៉ុណ្ណឹងអរគុណជាតាមដានទស្សនាអរគុណផងដែរដល់ AIG ផងដែរមកខាងតាកែវដែលបានតាមដានទស្សនាធានអមរយៈពេល1ម៉ោងហើយក៏សូមខន្តីអភ័យទោសរាល់កំហុសឆ្គងនៃការមានដល់អចេតនាខ្ញុំបាទរតនាជាមួយនឹងលោកស្រុនផ្ទាល់តែម្ដងអរគុណផងដែរដល់បងហួងមករត់កំពតបាទ AIG ដល់ឡុងឃឿវីនបងពិសិដ្ឋរតនាដែលផ្ដល់ជាគំនិតជំបល់ជូនខ្ញុំបាទរតនាក៏ដូចជាជូនដល់បងប្អូនជាប្រធានដែលនិយមតាមដានទស្សនាធានអមគឺជាទូរទស្សន៍មួយដែលបាននិយាយនៅអ្វីដែលជាការពិតព័ត៌មានពិតនិងដំណឹងពិតជូនដល់បងប្អូនជាប្រធានតែយ៉ាងណាក៏ដោយក៏មិនភ្លេចខ្ញុំចូលផ្សំកម្មវិធីដែរ